យតែង skin care 420,000 សោះក៏លោដែរបើថាំតែងឲ្យទេក៏អត់ទៅក៏មិនលោអាក្នុងចាញ់ពីមុខពីមាត់អញអង្កពលមុខរាល់ថ្ងៃនេះអលែងຕົកអញជាប្រពន្ធឬអ្នកបំរាមើលទៅមិនស្មានក្បាលអញសោះអញគូមកវិញទាំងគិតខុសបដោយមានកែសំដែងពេប៉ាណោថាល្អពេប៉ាទៅរលរញោមថ្មីផ្លែអស់ចាមិនធ្លាប់មានជាមួយនឹងហាដង123ជាហាដងចំនួនថ្មីតែមានការសម្រុបសម្រាំងនេះគ្រឿងពិសេសពីចំផោសនាជាតិតែមានបែបភាសាជាង30ឆ្នាំហាដង123មានពីររសជាតិហាដង123រសជាតិហឹរនិងហាដង123រសជាតិផ្អែមហឹរហាដង123ជាតិអីជាយ៉ាងនេះបងហ៎អស់សមកអាឡាចាដល់នឹងកែមែនមិនអមែនអូនាងយ៉ាឈប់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 អូនឹងមុំមិននៅនេះសោះអញ្ចឹងបាច់យើងរកចាក់ឆ្នាំមិនឃើញឥឡូវអញ្ចេះអ្នកយ៉ាឯងដើរលក់ឆ្នាំរងថ្ងៃដឹងហើយថាអ្នកណាចង់ទិញដីអីអញ្ចឹងឲ្យរកខ្ញុំខ្ញុំចង់លក់ដីនឹងឯងមានដីលក់ដែរនឹងមុំអូយនឹងយ៉ាឯងកុំចាញ់មើគឺដីប្តីខ្ញុំអត់ដឿននឹងណាអូអញ្ចឹងតែអីអូណែមែននឹងមុំម៉ាមិញយើងទៅទៅជួបពូម៉ាក់យើងមិញហ្នឹងវារស់ស៊ីខាចលនៈទ្រពនេះលេខវានេះលេខវាណែណែនេះផែកមុំផែកចាស់ផែអាត់កូច3ហើយប្រព័ន្ធស្អីណាងប្រព័ន្ធព្រះអាទិត្យអេកូឡូស៊ីលាក់នឹងឡាក់ផ្លែកបដោយណែពេលនឹងឯងលក់ដីបានណាកុំភ្លេចកងពីឆុងយើងណាអូយើងដឹងហើយទៅអញ្ចឹងកូននោះទៅផ្លាស់ខោមួយទឹកណាប៉ាធ្វើម្ហូបឲ្យញ៉ាំកូនចង់ជួយធ្វើម្ហូបប៉ាហេតុអីក៏ចង់ជួយប៉ាព្រោះអ្នកគ្រូប្រាប់ថាខ្មែរល្អត្រូវជួយធ្វើការប៉ាម៉ាក់កូនរបស់ប៉ាពិតជាឆ្លាតមែនអញ្ចឹងកូនទៅលាងអង្ករដាំបាយប៉ាទៅទិញម្ហូបបាទប៉ាតោះមិនបាច់លំបាកទេលោកប្តីចាំខ្ញុំអ្នកដាំបាយធ្វើម្ហូបវិញខ្ញុំដឹងកំហុសហើយចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងសន្យាថានឹងកែប្រែបានល្អហើយខ្ញុំនឹងមើលថែលោកប្តីហើយនឹងអាច្រឡំហើយនឹងកូននោះនេះឲ្យដូចជាម្ដាយរបស់វាបង្កើតអញ្ចឹងលោកប្តីឈប់ខឹងខ្ញុំតណាមិនអីទេបងអូនដឹងកំហុសបងក៏មិនថាអីដែរបងអូនស្រឡាញ់បងក៏ត្រូវស្រឡាញ់កូនបងដែរចាចាលោកប្តីកូននោះអញ្ចឹងកូននោះតងុយទឹកផ្លាក់កាអាតណាចាំម៉ាក់នេះធ្វើម្ហូបដាំបាយឲ្យញ៉ាំតោះកូននោះដល់កោណាអ្នកយាយអញលក់ដល់ឆ្នោតផ្សោតផ្ទះថ្មលំពិនណាណៃអ្នកលក់ឆ្នោតរកមានអញ្ចឹងឯងក៏តអ្នកចាក់ឆ្នោតតើណៃឌៀលខ្ញុំមែនឌៀលប្រយ័ត្នខ្ញុំឈប់ចាក់អូយណៃខ្ញុំនិយាយលេងតើអ្នកហើយហៅខ្ញុំមកមានការអីអឺណែមិត្តភក្តិខ្ញុំមកគេព្រមទិញដីនៅមុំឯងហើយអូយម៉ែនៃនេះអឺតែអ្នកឯងមានប្លង់រឹងប្លង់អីអត់ហ្នឹងមានតើតែខ្ញុំមិនដឹងប្តីខ្ញុំទុកឯណាទេទុកនៅក្នុងធនាគារទៅដឹងខ្ញុំមិនដឹងចាំខ្ញុំទៅរកមើលសិនចឹងអឺអឺតែកុំភ្លេចកង់ពីខ្ញុំខ្ញុំណាអូយមិនភ្លេចទេហើយអ្នកឯងនេះលុយសល់ឡើងមកកកអត់មានកិត្តគោយកប្រពន្ធយកអីទេយកប្រពន្ធរបស់យកអីបើគ្នាចាក់អស់ហ្នឹងអាចាក់អស់ហើយណែខែក្រោយនេះទៅតម្លើងអាពីស្តុកនេះទៀតអី
កូននោះមីងមុំតើណាកូនប៉ាដឹងដែរអឺចឹងនៅចាំផ្ទះប៉ាទៅរត់ម៉ូតូដប់កូនចង់ទៅដែរទៅទៅអីប៉ាទៅដប់ម៉ួយហ្នឹងក៏ហ៊ាននៅជាមួយមីងមុំមិនខ្លាចកាត់វាយអូយកូននោះកុំខ្លាចអីណាមីងមុំក៏កាយខ្លួនហើយកូនវាយកូនទេប៉ុន្តែទឹកមកគាត់គាត់ឲ្យខ្លាចហើយកូនទៅជាមួយប៉ាកុំខ្លាចណាកូនណាបើមីងមុំធ្វើបាបចាំប្រាប់ប៉ាបាទកណូកណូមីងមុំតែខោដក1 2 3ដែរកណូចោះចិត្តញ៉ាំយកមកឲ្យកណូអេមិនក៏មកអស់កូនមីងទៅកូនអើកូនមីងអូយគួរឲ្យស្រឡាញ់ណាកណូលោកប្តីសាក់ញ៉ាំខោដក1 2 3សិនមើលចាក់ក៏ញ៉ាំបានក្មេងក៏ញ៉ាំបានឆ្ងាញ់ណាស់ញ៉ាំហើយនឹងចប់ចិត្តហ្មងបាទមកវាឲ្យមកខោដក1 2 3មានពេលឬជាតិហាល់ឬរសជាតិផ្អែមហាល់ឆ្ងាញ់មែនហ្នឹងមួយពី3ឆ្ងាញ់ហើយឆ្ងាញ់ណាស់នេះអាយញ៉ាស្គីនខែខ្ញុំអស់ហើយពេលមកពីរមតោដប់វិញណាតែងផ្ញើខ្ញុំផងមានលែយប់លែថ្ងៃសរមម៉ាស់អីហ្នឹងណាតែងឲ្យអស់មកតែងឲ្យបកករ៉េទៅល្អប្រើអ្នករមតោដប់រត់ទៅលុយទិញម្ហូបមិនចង់បានផងមានលុយណាទិញស្គីនខែឯងដោះសាប៊ូលុយទៅតែយើងស្អាតហើយវាស្អាតហើយអ្នកគ្រាន់តែលុយតែ skin care 420,000 សោះក៏ល្អដែរបើថាំតែងឲ្យទេក៏អត់ទៅក៏ល្អនាងខ្ញុំមិនល្អទេក្រុមប្រាក់ឲ្យអ្នកដឹងតើអ្វីដែលយើងមកគោចំណាយកុំចំណាយអូយខ្ញុំដឹងហើយមកចាំបច្ចាក់ច្រើននេះប៉ាកូនចង់បានកង់ជីតរៀនទេអូនមួយមកនៅឃើញមានមិនចង់បានកង់ជីតរៀនកូនក្រែងប៉ាជូនទៅរកប្រាក់តើអីកូនចង់ជីតរៀនខ្លួនឯងកូនចង់ឲ្យប៉ាម្បាក់ទេបើប៉ាមានលុយក៏មិនអីដែរសម្រាប់កូនប្រុសប៉ាមួយទោះប៉ាអត់លុយក៏ប៉ាទៅខ្ចីគេមកទិញឲ្យកូនដែរណៃទេប៉ាក៏ចង់ឲ្យប៉ាចពាក់គេទេពុទ្ធោមិនអីទេកូនចាំប៉ាទៅខ្ចីពូឯងឲ្យចឹងប៉ាទ្រុបម៉ូតូដប់ឯណាមើលកូនផងឯងចាអាកណូចាញ់ពីមុខពីមាត់អញអង្កពលមុខរាល់ថ្ងៃនេះអើអញຕົកអញជាប្រពន្ធព្រះអ្នកបំរើមើលទៅមិនស្មានក្បាលអញសោះអញគូមកវិញទេគិតខុសបដ ாய் មិនកែសម្ដែងណាពេប៉ានៅថាល្អពេប៉ាទៅប្រលញំអីនៅម្ចាស់សុកសុនអញទេណាម៉េចហែងគិតតែអញនឹងស្រឡាញ់អីមែនតើម៉េចអាកូនក្រៅខោនេះដូចខ្ញុំស្មានខមែនមីងខ្ញុំកែខ្លួនទេអូយអញមិនគួរបញ្ចេញចរិតបើសោះគួរតែលងលងវាដើម្បីមិនចុកចោលឲ្យឲ្យវាលុដីបងដាំអូដឿនមិនកែអូនខ្ញុំមានរឿងចង់ពឹងពាក់បងបន្តិចអើពឹងបានតែហាមពាក់មានការអីនិយាយមកអនុកងខ្ញុំមកវាចង់បានកង់ជីតរៀនតែខ្ញុំអត់មានលុយទេចង់ខ្ចីបង200,000សិនបានអត់ខ្ញុំសន្យាថាចុងខែនឹងសងបងវិញយកលុយទិញកង់ឲ្យកូនឬក៏យកលុយទៅឲ្យមីប្រពន្ធចង់ចាក់ឆ្នោតកុំថាឡៃចុងខែសងស្អែកសងក៏គ្មានលុយឲ្យដែរព្រោះថាកំពុងតរលុយបងទីគេមិនបានផងខ្ញុំពិតជាយកលុយទិញកង់ឲ្យកូនមែនចាណែកុំហៅអញចៃអញមានខ្សែចិនណាអាថោកអូយឯងហើយបើគ្មានលុយឲ្យប្អូនទេកុំចេះស្ដីគ្នាអីឯងក៏អញ្ចឹងដែរកុំកាន់ជើងប្អូនពេកណាពូជឯងមួយណាក៏ដូចមួយណាដែរមករកខ្ចីតលុយតើសិនទៅវិញហ្នឹងខ្ញុំទៅឯងបងដាំខ្ញុំទៅចៃអូយបើប្រាប់ថាយើងមានខ្សែចិនហៅយើងចាយចាយទីណាហីនេះណែយកបន្លែឲ្យតលក់ទៅណាហៅយកលុយមកឲ្យខ្ញុំខ្ញុំធ្វើការឲ្យហើយឯងធ្វើការស្អីស្រីឡង់សេអើតែកុំនៅដល់ម៉ោង4បៀតភ្លឺណាត្រូវម៉ោង12អីមកមកហ៊ឺបើមិននៅដល់ម៉ោង4បៀតភ្លឺដែលបានដូចធីបអីខ្ញុំទៅហើយអ
អេចាបដោះភ្លឺហក់ឡើងភ្លឺហ្មងហេតុទៅណាចូលខ្ញុំទៅប៉ោះប៉ូលីសទីខ្ញុំទៅប្តឹងប្តឹងរឿងអីចាគឺថាប្រឹងម៉ែចោលលើកបោកខ្ញុំតើចុះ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 ហើយស្អីឡងជីស្អីនេះមកតបប្តីយើងណាហាមជីអីវាមិនដែរទេណែខ្ញុំខឹងចាញ់ឲ្យតែខឹងប្រុសនឹងតែប្តីចាញ់ទាំងអស់អើហ្នឹងហើយចូលកុំបរហិនអេចៃលោកក្រៅកុំនិយាយចឹងខុសឈ្មោះខ្ញុំអស់ហើយខ្ញុំស្រីខ្ញុំខ្លាចផងចៃមិនខ្លាចមកអញ្ចឹងហ៎មកទៅណាមកម៉េចតោះដល់ខ្ញុំទៅដប់ចែកអេទៅដប់ចែកទៅអីចៃទៅចោះក្រួយ3អេអត់ទៅទេប្រឡងមិនចៃចៃលុយអីមកគេខំមកចាហ្ឡូអូនិយាយតើអឺអឺដឹងហើយអីគេតើឡើយអឺអឺអឺបាយបាយណាហីអឺអីអាមួយនឹងតើលើកបោកខ្ញុំអើយពូបោកក្រៃវិញអាមួយនឹងអានលើកបោកខ្ញុំនេះបោកក្រៃវិញពូបោកឆាបោកបោកឆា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 ឡំមកញ៉ែនេះពូនឹងអាននេះលើកបោកខ្ញុំប្រកមិញនេះអេមែនទេចាញ់ច្រឡំមនុស្សហើយអាច្រឡំទេមកនឹងអាញ់អេអានេះមកពាក់ខ្ញុំតើជំនឿមកពុតខ្ញុំហ្នឹងណាអីអត់ដូចមែនសុំទៅផងពូខ្ញុំច្រឡំមនុស្សប៉ាពូទៅមកវិញតោះទៅមកប៉ាក់នឹងទុកផង់ដីណែណែអញ្ចឹងនេះកុំឃើញនេះកុំឃើញអូនៅក្នុងនេះទៅដឹងមិនរើគេណាអុយអាក្នុងមកស្ងាត់ស្ងាត់នៅខ្មៅពីត្រូវឡើយណាអូគឺមីងរកផ្លង់ដីហ្នឹងណាកូននោះឲ្យកូននោះមានដឹងអត់ថាឲ្យឯងទុកផ្លង់ដីណែណាមីងរកផ្លង់ដីទៅអីមីងកុំសួរច្រើនបើដឹងណាប្រាប់មីងមកថាឲ្យឯងទុកផ្លង់ដីណែណាកូននោះ